ឃើញនៅស្រុកគេជួយចិត្តយកស្ករ marshmallow មកអាំងញ៉ាំមែនតើយើងសាក់ធ្វើញ៉ាំមើលឆ្ងាញ់អត់ស្មានតែអត់មានលក់តែក៏ប៉ុណ្្នឹងសោះអូយគួរឲ្យឆ្ងាញ់ដល់ហើយនេះហើយយើងទៅផ្ទះធ្វើញ៉ាំទាំងអស់គ្នានិយាយទៅពេញនិយមមែនទែនក្នុងរឿងតុក្កតាហ្មងដោតចូលឈើអញ្ចឹងណាបើសិនជាអ្នកនរគ្នាមានឈើទេដោតចង្កឹះក៏បានដែរទៅយើងអាំងអាហ្នឹងហើយយើងជ្រលក់មួយសូកូឡាញ៉ាំក៏បានឬមួយក៏ដោតជាមួយនឹង strawberry ខូចអីញ៉ាំក៏ឆ្ងាញ់ដែរ OK ឥឡូវយើងអាំងវាម្ដង អូយឡើងគួរឲ្យ cute ឡើងគួរឲ្យចង់ញ៉ាំហ្មងអ្នកទាំងអស់គ្នានឹងធ្វើមិនកុំឲ្យខ្លោចអ្នកទាំងអស់គ្នាខ្លោចញ៉ាំទៅអត់ល្អទេ OK ហើយឥឡូវយើងធ្វើការសាក់លបងញ៉ាំម្ដងនេះកន្លែងនេះម៉ៃថាពេលទាញចេញវានឹងតែងណាប៉ិតវាឈូសចេញមកអ្នកទាំងអស់គ្នានឹងតែអីទេស្អិតស្អិតតំណងឆ្ងាញ់ណាស់តាឥឡូវនេះទាំងអស់គ្នាមើលអូនញ៉ាំម្ដងហើយចាំធ្វើញ៉ាំដែរទៅ អ្នកគ្នាសាក់លបងអាំងញ៉ាំទៅគឺឆ្ងាញ់ខ្លាំងហ្មង។